សភាប្រើភាសាបារាំងមានសមាជិករហូតដល់99ប្រទេសអំពាវនាវឲ្យគោរពយ៉ាងម៉ឺងម៉ាត់នូវអធិបតេយ្យភាពរបស់កម្ពុជាហើយជៀសវាងនូវសកម្មភាពឯកតោភាគីណាមួយបងប្អូនទាំងអស់គ្នានេះគឺជាដំណឹងល្អមែនទែនសម្រាប់ប្រទេសកម្ពុជារបស់យើងពីព្រោះការពីថ្ងៃទី11កក្កដាកន្លងទៅនេះសភាប្រើភាសាបារាំងបានប្រជុំនៅក្នុងប្រទេសកាមេរូនបានធ្វើនៅសេចក្តីសម្រេចចិត្តបញ្ជាក់ឡើងវិញគាំទ្រយ៉ាងពេញទំហឹងចំពោះបូរណភាពទឹកដីក៏ដូចជាអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាយើងនៅក្នុងកិច្ចប្រជុំនោះគេបានលើកឡើងអំពីបញ្ហាដែលគួរព្រួយបារម្ភមួយចំនួនដូចជាការបាត់បង់អាយុជីវិតមនុស្សការបំផ្លាញលំនៅឋានជនស្លូតត្រង់ការរំលោភបំពានបទឈប់បាញ់ក៏ដូចជាការបំពាននៅបូរណភាពទឹកដីរបស់កម្ពុជាដែលធ្វើឲ្យខូចខាតដល់សម្បត្តិវប្បធម៌រួមទាំងសាសនាផងដែរពីព្រោះអីទីតាំងមួយចំនួនសុទ្ធតែត្រូវបានចុះបញ្ជីនៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ហើយនៅក្នុងនោះផងដែរសភាប្រើភាសាបារាំងបានអំពាវនាវឲ្យគោរពយ៉ាងម៉ឺងម៉ាត់នៅអធិបតេយ្យភាពរបស់កម្ពុជាហើយនឹងជៀសវាងនៅសកម្មភាពឯកតោភាគីណាមួយដែលរុញច្រានស្ថានភាពឲ្យកាន់តែតានតឹងជាពិសេសគេបានលើកទឹកចិត្តឲ្យគោរពនៅកិច្ចព្រមព្រៀងដែលបានធ្វើនៅកូឡាឡាំពូកាលពីថ្ងៃទី26តុលាឆ្នាំ2025ដែលបានចុះហត្ថលេខាដោយថ្នាក់ដឹកនាំនៃប្រទេសទាំងពីរផងដែរហើយនៅក្នុងនោះគេក៏សម្ដែងអារម្មណ៍សោកស្ដាយចំពោះជនរងគ្រោះក៏ដូចជាសម្បត្តិបេតិកភណ្ឌដែលជាសម្បត្តិរបស់មនុស្សជាតិនៅលើសកលលោកផងដែរជាមួយគ្នានៅក្នុងសេចក្តីសម្រេចនោះបានទាមទារឲ្យមានការកាត់បន្ថយនៅភាពតានតឹងជាបន្ទាន់ដោយមានការសន្ទនាពីភាគីនានានិងការដកទ័ពចេញពីតំបន់មានចំនួនផងដែរជាមួយគ្នាគេក៏បង្ហាញការគាំទ្រចំពោះយន្តការដែលមានស្រាប់អំពីការដោះស្រាយទ្វេភាគី JBC និងការដោះស្រាយតាមច្បាប់អន្តរជាតិផងដែរដូច្នេះត្រឡប់មកវិញតាមរយៈកិច្ចប្រជុំមួយនេះយើងមិនដឹងថាតើភាគីថៃគិតយ៉ាងណាប៉ុន្តែសម្រាប់ខ្ញុំគិតថានេះគឺជាជំហានល្អរបស់កម្ពុជាដែលមានសភាប្រើភាសាបារាំងបានគាំទ្រមកកាន់កម្ពុជាហើយជាពិសេសចង់ឲ្យឃើញភាគីទាំងពីរបានដោះស្រាយដោយយន្តការទ្វេភាគី JBC ក៏ដូចជាតាមច្បាប់អន្តរជាតិហើយនេះគឺជាអ្វីដែលកម្ពុជាកំពុងតែធ្វើស្រាប់តែម្ដងហើយតាមរយៈអ្វីដែលគេកំពុងអំពាវនាវនេះបង្ហាញឲ្យឃើញថាមានប្រទេសជាច្រើនបានលឺនៅអ្វីដែលកំពុងកើតឡើងហើយអ្វីដែលគេកំពុងតែគិតអ្វីដែលគេកំពុងតែធ្វើគឺស្របជាមួយអ្វីដែលកម្ពុជាកំពុងមានហើយគេបង្ហាញអារម្មណ៍គាំទ្រចំពោះប្រទេសយើងអញ្ចឹងនេះគឺជារឿងល្អមែនទែនដែលរដ្ឋាភិបាលជាពិសេសថ្នាក់ដឹកនាំរបស់កម្ពុជាតែងតែអត់ធ្មត់កន្លងមកហើយព្យាយាមដោះស្រាយដោយសន្តិភាពដោះស្រាយតាមច្បាប់អន្តរជាតិហើយខិតខំប្រឹងប្រែងធ្វើការហើយខ្ញុំជឿថានេះគឺជាជំហានមួយថ្មីទៀតក្នុងការធ្វើឲ្យសម្លេងរបស់កម្ពុជាឮទៅកាន់ឆាកអន្តរជាតិហើយយើងសង្ឃឹមថាដំណោះស្រាយនៅក្នុងព្រំដែននឹងត្រូវបានដោះស្រាយឆាប់ៗហើយកម្ពុជានឹងទទួលបានយុត្តិធម៌យ៉ាងពេញលេញផងដែរដូច្នេះហើយក្នុងនាមជាប្រជាជនខ្មែរយើងអត់មានអីយើងអបអរជាមួយអ្វីដែលរដ្ឋាភិបាលបានធ្វើកន្លងមកហើយយើងឃើញនៅសញ្ញាល្អទាំងអស់នេះអញ្ចឹងក្នុងនាមជាប្រជាពលរដ្ឋខ្ញុំអត់មានអីខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នានៅតែបន្តស្រឡាញ់គ្នារួបរวมគ្នាគាំទ្រលើកទឹកចិត្តដល់រាជរដ្ឋាភិបាលបងប្អូនវីរៈកងទ័ពរបស់យើងក៏ដូចបន្តពហិការនៅទំនិញថៃផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរអាច comment នៅខាងក្រោមបានហើយប្រសិនបើគិតថានេះជាដំណឹងល្អដំណឹងដែលគួរចែករំលែកជាពិសេសដាស់តឿនស្មារតីបងប្អូនទាំងអស់គ្នាឲ្យរួបរวมស្មារតីបន្តទៀតហើយជឿទុកចិត្តលើរាជរដ្ឋាភិបាលសូមកុំភ្លេចចែករំលែកវីដេអូនេះម្នាក់មួយផងអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំចន្ទរិទ្ធសូមអរគុណ